ស uh, ូមស្វាគមន៍លោកអ្នកនាងនិងប្រិយមិត្តចំពោះកម្មវិធីការសិក្សាខ្លីៗក្នុងព្រះគម្ពីរសញ្ញាថ្មីការសិក្សារបស់យើងកំពុងស្ថិតនៅក្នុងគម្ពីរភីលីប។ការចំណាយពេលជាមួយព្រះបន្ទូលរបស់ព្រះបង្ហាញថាលោកអ្នកពិតជាចង់ស្គាល់ព្រះអង្គ ចង់មានទំនាក់ទំនងជាមួយព្រះអង្គចង់ឮពីព្រះអង្គហើយចង់ប្រកបជាមួយព្រះអង្គកាន់តែជិតស្និទ្ធជារៀងរាល់ថ្ងៃតោះចាប់ដើមជាមួយខ្ញុំដូចតទៅមេរៀនទី4បទកំពីងយោងភីលីបជំពូក2ខ12ដល់ជំពូក3ខ9ការអនុវត្តតាមសេចក្តីជំនឿលោកប៉ូលដោយជាអ្នកឥតឥតដែរ យូលអំពីអតេនីនៃភ ীপ ជាមនុស្សដែលជួបទុកលម្បានឹងរឿងអាត្មានិយមហើយបដាតតែលើស្ដីត្រការបស់ខ្លួនជាជាងបំពេញស្ដីត្រការបស់អ្នកដទៃនេះហើយជាហេតុដែលលោកទូតមានឲ្យយើងមានគុណិតគិតដោយព្រះយេស៊ូនៅពេលដែលយើងគិតដោយព្រះយេស៊ូនោះយើងនឹងជះផុតពីការឆ្លុះប្រកែកការតោះតេងនិងការជជែកអំពីរឿងកំពេចកំពុករបស់មនុស្សប៉ុន្តែលោកប៉ូលក៏ជាមនុស្សប្រកបនិយមផងដែរ អ្នកក្រុងភីលីបនឹងជួបមនុស្សដែលបដិសេធតំណែងល្អអំពីព្រះយេស៊ូវជាពួកអ្នកដែលនឹងធ្វើអ្វីៗគ្រប់យ៉ាងដែលអំណាចជារបស់ពួកគេដើម្បីបញ្ចុះបញ្ចូលពួកគេឲ្យຮູ້នៅសម្រាប់ខ្លួនឯងនិងថ្វាយបង្គំអ្វីៗគ្រប់យ៉ាងក្រៅពីព្រះជាម្ចាស់ដ៏ពិញដោយព្រះគុណដែលបានប្រោះលោះពួកគេជាពិសេសលោកប៉ុលប្រមានពួកគេឲ្យប្រុងប្រយ័ត្នពួកឆ្កែនិងពួកអ្នកដែលប្រព្រឹត្តអកត ជាពួកបីកោពីដែលមានចេតនាបញ្ចុះបញ្ជួលពួកគេឲ្យប្រកាន់ខ្ជាប់យ៉ាងតឹងរឹងទៅនឹងក្រិត្យវិន័យសញ្ញាចាស់និងជំរុញឲ្យពួកគេត្រូវតែធ្វើពិធីកាត់ស្បែកលោកពលការីពួកគេអំពីស្ដីបង្រៀនคล้ายคล้ายដែលនាំឲ្យយើងដើរខុសផ្លូវក្នុងការកាន់តាមវិន័យសាសនាលោកចង់ឲ្យពួកគេដឹងអំពីកម្រិតដ៏គ្រោះថ្នាក់ដែលវិធីសាស្ត្រនោះនឹងប៉ះពាល់ដល់ស្ដីជំនឿរបស់ពួកគេ លោកបានបង្ហាញអំពីរបៀបដែលលោកផ្ទាល់ធ្លាប់ជាបកគលម្នាក់ដែល cleo ខ្លាក្នុងការប្រតិបត្តិតាមផ្លូវសាសនាតែក្រៃមកក៏រកឃើញថាការទាំងនោះមិនសំខាន់ចំពោះព្រះទេនេះហើយជាហេតុផលដែលលោកពលមិនព្រមអួតអាងអំពីអ្វីផ្សេងក្រៅអំពីតំណែងតំណងរបស់លោកជួយព្រះយេស៊ូគ្រីស្ទដែលលោកបានទទួលមិនមែនតែតម្លៃផ្ទាល់ខ្លួនរបស់លោកឡើយប៉ុន្តែតែអំណោយនៃព្រះគុណអត់គិតថ្លៃមកពីព្រះម្ចាស់ចំពុះ3ខ3ដល់ខ8 តើលោកអ្នកនៅចាំអំពីការនេះឬទេនេះហើយជាគំនិតរបស់ព្រះគ្រីស្ទព្រះជាម្ចាស់មិនចង់ឲ្យយើងតាមអាមេនចាញ់បញ្ឆោតដោយគិតថាយើងអាចមានសន្តិភាពជាមួយព្រះដោយសារការដាក់តំណុកចិត្តទៅលើរបៀបដែលយើងបានរស់នៅមុនពេលដែលយើងបានជួបព្រះយេស៊ូវនោះឡើយនេះមិនមែនជារឿងកាន់តាមក្រិតវិនិច្ឆ័យឬការរស់នៅជីវិតដ៏ល្អបំផុតហើយការខំប្រឹងសន្សំបុណកសលហើយបានគ្រប់គ្រាន់ដើម្បីធ្វើឲ្យគាប់ហាទេព្រះនោះឡើយ យើងត្រូវតែទុកចិត្តលើព្រះគ្រីស្ទតែមួយព្រះអង្គប៉ុណ្ណោះយើងមិនត្រូវមើលមកខ្លួនឯងដើម្បីទៅទូតបានចម្លើយជាពុស្តិ៍នៃត្រូវការដ៏ជ្រាលជ្រៅបំផុតរបស់យើងឬក៏យើងអាចរស់នៅសម្រាប់ព្រះយេស៊ូវតាមរយៈការពឹងអាងលើប្រាជ្ញាឆ្លាតវៃរបស់យើងនោះឡើយនេះជារូបមន្តសម្រាប់ការបរាជ័យខាងវិញ្ញាណនិងការជះតែ្នំឲ្យមានអារម្មណ៍មួម៉ៅរូបមន្តដ៏ពិតប្រកបគឺជាការមានព្រះគ្រីស្ទគង់ស្ថិតនៅខាងក្នុងយើងតើលោកអ្នកស្គាល់ព្រះជាម្ចាស់ តាមរបៀបនោះគឺទេថាលោកអ្នកបានបែកចេញពីការទុកចិត្តខ្លួនឯងឬទុកចិត្តលើប្រព័ន្ធផ្ទាល់ខ្លួនអំពីអត្តន័យនៃការរស់នៅឲ្យជីវិតដ៏ល្អដោយអាងខ្លួនឯងនោះហើយឬនៅតើលោកអ្នកធ្លាប់បានដាក់ស្រេចទុកចិត្តរបស់លោកអ្នកទាំងស្រុងលើព្រះយេស៊ូវដែរឬទេនេះហើយជាពេលដែលលោកអ្នកពិតជាបានប្រែចិត្តជាឬបលសង្ខេបបាត់ពិសតផ្ទាល់ខ្លួនរបស់លោកអំពីអត្តន័យនៃការបានសង្គ្រោះតាមរយៈគុណធម៌ដែលផ្លាស់ប្រែជីវិតនេះថា សេរីសអាចារ្យចេញមកពីព្រះគ្រិស្តមិនមែនមកពីខ្លួនយើងទេចម្បុក3ខ8ដល់ខ9ជួយទុកចិត្តទាំងស្រុងលើព្រះគ្រិស្តតែមួយព្រះអង្គសម្រាប់ស្រីសង្គ្រោះរបស់លោកអ្នកក្ប្បុតនោះជាពេលដែលលោកអ្នកត្រូវការការជំរុញចិត្តរាល់ថ្ងៃដើម្បីបងហើយស្រីសង្គ្រោះរបស់លោកអ្នកតាមរយៈការបែកទៅរកព្រះគ្រិស្តជាម្ចាស់ស្រីសង្គ្រោះដែលជាអំណោយទាននៃព្រះគុណរបស់ព្រះហូរចូលទៅក្នុងជីវិតរបស់មនុស្សគ្រប់គ្នាដែលតើទូស្គាល់ថា ខ្លួនត្រូវការព្រះសង្គ្រោះហើយអំពីនេះរកព្រះអង្គដោយជំនឿតើលោកអ្នកបានធ្វើការនោះហើយឬនៅតើលោកអ្នកនឹងធ្វើដែរឬទេព្រះអង្គនឹងបន្តស្មោះត្រង់ជំនាញដែលមិនត្រឹមតែចាប់ដើមធ្វើការល្អនៅក្នុងលោកអ្នកប៉ុណ្ណោះទេប៉ុន្តែព្រះអង្គក៏ធ្វើការល្អនោះឲ្យកាន់តែពេញຂนาดឡើងរហូតដល់ថ្ងៃរបស់ព្រះយេស៊ូវគ្រីស្ទចម្បុក1ខ6មេរៀនបន្ទាប់គឺស្វែងយល់គោលដៅពិតនៅក្នុងជីវិត តាមមកស្គាល់ព្រះយេស៊ូវយ៉ាងជិតស្និទ្ធនឹងមានពិសោធន៍អំពីប្រជេស្តាររបស់ព្រះអង្គសូមអរគុណលោកនារីទាំងព្រីមត្តដែលបានតាមដានស្ដាប់នីតិសិក្សាខ្លីៗក្នុងព្រះកំពីសញ្ញាថ្មីនៅថ្ងៃនេះលោកនាក់ក៏អាចបន្តតាមដានស្ដាប់និងសិក្សាលំអិតស៊ីជ្រៅថែមទៀតបានក្នុងកម្មវិធីសិក្សាតាមប្រព័ន្ធព្រះកំពីពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រវេលាម៉ោង8យប់ តាមវិទ្យុក្រសាសា FM 99.5និងវិទ្យុក្រសាសា FM 99.8ក៏ដូចជាតាមបណ្ដាញសង្គម Facebook YouTube និងទាញយកសម្ឡេងនិងមេរៀនពីគេហទំព័រឬ Mobile App របស់វិទ្យុក្រសាសាបានផងដែរ។ដល់លោកអ្នកគ្រាន់តែវាយជា as w w w.familyfm.org សូមអរគុណ។ สมเปรียบปรตทินโป